អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនេះមនីនេនទំលេរឿងដែលសោកស្ដាយបំផុតនៅក្នុងជីវិតរបស់នាងចាថាតើរឿងអ្វីដែលធ្វើឲ្យនីមនីនេនសោកស្ដាយជាងគេនៅក្នុងជីវិតនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា តារាសម្ដែងពូកែសម្រក់ទឹកភ្នែកដែលទស្សនិកជនទាំងក្នុងនិងក្រៅសិល្បៈព្រមទាំងបណ្ដាផលិតករជាច្រើនបានទទួលស្គាល់នោះគឺកញ្ញានីមនីនដែលជាតួឯកស្រីមួយឌួងដែលពោពេញទៅដោយទេពកោសលផងដែរតារាសម្ដែងស្រីរូបនេះបានឆក់យកចិត្តនិងបេះដូងអ្នកទស្សនាបានច្រើនណាស់កាលពីប៉ុន្មានឆ្នាំមុនជាពិសេសឈុតឆាកមនោសញ្ចេតនាកំសត់ពូកែសម្រក់ទឹកភ្នែក គឺសមជាមួយនឹងទឹកមុខព្រមទាំងកាយវិការដ៏ទន់ភ្លន់របស់នាងក្រោយពីភាពល្បីល្បាញប៉ុន្មានឆ្នាំចុងក្រោយនេះស្រាប់តែហាក់ស្ងាត់ពីសិល្បៈអរិយ៍ពេលជាងមួយឆ្នាំហើយដែលតារាសម្ដែងពូកែសម្រក់ទឹកភ្នែកនីមនីនដូចជាស្ថិតនៅឆ្ងាយពីការសម្ដែងនិងថតចម្រៀងផ្សេងៗដែលនាងហាក់ដូចជាស្ងប់ស្ងាត់ពីសិល្បៈជាងមុនទាំងដែលពីមុននាងរវល់ស្ទើរឬខ្លួនមិនរួចសោះ ដោយឡែកថ្មីនេះនីមនីនត្រូវបានកម្មវិធីស្រីហ្វាន់ខេមបូឌាអញ្ជើញឲ្យចូលរួមជាតារាកិត្តិយសក្នុងកម្មវិធីដោយនៅក្នុងកម្មវិធីនោះផងដែរពិធីករពិធីការនីក៏មានសំណួរជាច្រើនដែលសួរតេតងនឹងជីវិតពិតរបស់នីមនីនដោយឡែកក្នុងចំណោមសំណួរទាំងអស់មានសំណួរមួយសួរហើយធ្វើឲ្យចាក់ដោតដល់បេះដូងពិធីករពិធីការនីព្រមទាំងអ្នកគ្រប់គ្រងនាង ដោយសំណួរនោះបានសួរទៅកាន់នីមនីនេតថាក្នុងមួយជីវិតនេះតើសោកស្ដាយអ្វីខ្លាំងជាងគេស្រាប់តែមួយរំពេចនោះធ្វើឲ្យនីមនីនេតប្រែពីទឹកមុខស្រស់បំព្រងទៅជាមុខស្រងោចស្រងាន់ហាក់មានអ្វីចង់ប្រាប់ឲ្យគេដឹងរឿងរ៉ាវដែលលាក់ទុកយូរដោយនៅក្នុងនោះនីមនីនេតបានឆ្លើយថារឿងដែលធ្វើឲ្យខ្ញុំសោកស្ដាយជាងគេគឺរឿងជីវិតគូ ចាប់តាំងពីភ្ជាប់ពាក្យហើយខ្ញុំគិតថាខ្ញុំនឹងមានគូអនាគតក្រាបក្បាលដល់កន្ទេលរួមរស់នៅជាមួយគ្នាអស់មួយជីវិតមានពាក្យថាប្តីប្រពន្ធប៉ុន្តែក្រោយមកក៏ប្តេចពាក្យវិញទាំងជំរងចម្រាស់ធ្វើឲ្យមហាជនមួយចំនួនរិះគន់មកកាន់នាងទាំងដែលមិនដឹងថារឿងផ្ទៃក្នុងបែបណាធ្វើឲ្យគេឈ្មោះរបស់នាងខំសាងក្នុងសិល្បៈជាច្រើនឆ្នាំមិនចង់ឲ្យមានរឿងអាស្រូវ បែរជានៅតែធ្វើឲ្យមហាជនមួយចំនួនវេរដំឡៃមកលើនាងទាំងដែលមិនទាន់ដឹងរឿងពិតផងចង់គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះជីវិតគូបើសិនជាគ្មានចិត្តដូចគ្នារស់នៅក៏មិនសមប្រកបរួមរស់ជាមួយគ្នាអស់មួយជីវិតឡើយចានេះគឺជាការសោកស្ដាយខ្លាំងជាងគេនៅក្នុងជីវិតរបស់នីមនីនបន្ទាប់ពីផ្ដាច់ពាក្យជាមួយនឹងគូដណ្ដឹងទាំងជំរងចម្រាស់ ហើយធ្វើឲ្យមហាជនមួយចំនួនវេរដំឡែកកិត្តិយសនាងត្រឹមតែការដឹងរឿងមិនច្បាស់ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា